ស្វាកម្មកាន់ channel Khmer New Reader សូមជួយ like និង subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមលំអោនกายគោរពនិងជំរាបសួរពុកម៉ែបងប្អូនដែលកំពុងតែតាមដានទស្សនាបាទថ្ងៃនេះខ្ញុំបាទមានព័ត៌មាន update ថ្មីមួយទៀតឲ្យដែលតាក់ទងទៅនឹងទស្សនវិជ្ជាក្នុងពិធីភ្ជាប់ពាក្យកញ្ញាសូវិសានិងលោកថូមីបាទជឹងយើងមកតាមដានទាំងអស់គ្នា នៅព្រឹកថ្ងៃទី7ខែមិថុនាឆ្នាំ2019គូស្នេហ៍សិលបាក់កញ្ញាសូវីសានិងលោកថូមីបានដឹកដាក់គ្នាចូលរោងភ្ជាប់ពាក្យដែលមានអពុកម្ដាយបងប្អូនញាតិមិត្តចូលរួមទាំងសងខាងយ៉ាងច្រើនកកកញ្ញាសូវីសានិងលោកថូមីបានស្លៀកសំលៀកបំពាក់បុរាណដែលមើលទៅពិតជាសំសួនខ្លាំងណាស់ការសម្រិតភ្ជាប់ពាក្យជាមួយគ្នានេះបន្ទាប់ពីពួកគេតាំងពី បានស្វែងយល់ចិត្តគ្នាជាច្រើនឆ្នាំមកហើយរហូតតាល់តែពួកគេបានទិញផ្ទះវេលាត្រនំស្នែនិងរត់យន្តទំនើបដែលមានតម្លៃរាប់ម៉ឺនដុល្លារថែមទៀតផងមុននេះបន្តិចពួកគេធ្វើតាមមុខពីដើមកំសានរឹកចំណងស្នែនៅឯប្រទេសថៃយ៉ាងណាការចូលរោងភ្ជាប់ពាក្យនៅថ្ងៃនេះអ្នកទាំងពីរមិនទាន់បានកំណត់ថ្ងៃចូលរោងឲ្យផុតប្រកាសហើយគណៈដែរអ្នកទាំងពីរគ្លបបាននិយាយថានឹងចាប់ដៃគ្នាចូលរោងការជាមួយគ្នាឆាប់ឆាប់នេះផងដែរ បាននេះគឺចិត្តទស្សនវិទ្យាក្នុងពិធីភ្ជាប់ពាក្យរបស់តារាចម្រៀងបាទប្រចាំផលិតកម្មស្មីហងមាសគឺកញ្ញាស៊ូវីសាជាមួយលោកថូមីដែលមើលទៅពិតជាស្អាតស្អំនិងមានភាពបរិយាកាសមែនតែនដែលមានការអញ្ជើញចូលរួមពីស umn ាក់តារាតារាសិល្បៈកោសិល្បៈករនីជាច្រើនថានទីផង បាទចឹងក៏សូមមកចាប់ព័ត៌មានមួយនេះតែត្រឹមនេះហើយបងប្អូនព័ត៌មានបងប្អូននៅតាមដានព័ត៌មានមួយទៀតដែលតកតងទៅនឹងបាទអូបសុគន្ធកញ្ញាសម្រាប់ក្រេបចាំតាខ្មុំដល់6ប្រទេសរយៈពេលជាង2សប្តាហ៍បាទចឹងយើងមកតាមដានទាំងអស់គ្នាក្រៅពីរាជមង្គលការផ្អើពេញផ្ទៃប្រទេសនោះអូបសុគន្ធកញ្ញាក៏បានរៀបចំដំណើរក្រេបចាំតាខ្មុំរបស់នាងខុស2ដារផ្សេងផ្សេងទៀតផងដែរពលគឺ ពេលនេះនាងបានដឹកដៃស្វាមីទៅកំសាន្តចូលដល់ប្រទេសទី6ហើយក្រោយរៀបការបានជាង2សប្តាហ៍នេះដារាល្បីដែលខ្លាយទៅជាប្អូនប្រុសត្រូវការហងមាសសរុបច្បាប់អោបសុគន្ធកញ្ញាបានជ្រើសយកដំណើរក្រច័ន្ទទៅឃុំមានដូចជាប្រទេសបារាំងបេសិកហូឡង់អូត្រីសអូស្ត្រាលីនិងអាឡឺម៉ង់ហើយពេលនេះនាងមិនតន់បានដឹកដៃប្តីមកស្រុកវិញឡើយព្រោះតែជួយចិត្តគយគន់ទេសភាពនៅបរទេសខាងពេច អ្នកគមត្រងអបសកុនកញ្ញាបានលើកឡើងថាពេលនេះនាងជួបស្នែពុតហើយក្រោយពីរឿងស្នែມັນសូវសំប្រកបកន្លងមកត្រូវបានកាប់ចោលត្រឹមថ្ងៃនាងចូលរង្ការកាលពីថ្ងៃទី16ខែឧសភាឆ្នាំ2019មະតាយរបស់អបសកុនកញ្ញាអ្នកស្រីអិនថាក់មិនលើកទូរស័ព្ទឡើយក្រោយពីពេលថ្មីថ្មីនេះទៅมันអាចសុំការបញ្ជាក់បានទេថាតើអបសកុនកញ្ញានឹងនាំប្តីមកស្រុកវិញនៅថ្ងៃណាឡើយ ដរណៃបុគ្គលិកហងមាសផ្នែកទូរទស្សន៍បាននិយាយដោយហៅសកុនកញ្ញានិងលោកសុកលីថាមេមេនោះបាននិយាយថាអំឡុងពេលនេះមេស្រីមិនទាន់ទទួលឡើងច្រៀងវិញទេតែនឹងអាចវិលមកវិញឆាប់ឆាប់នេះព្រោះមានការងារច្រើនណាស់ដែលកំពុងរង់ចាំគាត់បុគ្គលិកនោះបានបន្ថែមថាមេប្រុសគាត់មានគេកាន់កិច្ចការចំនួនគាត់ហើយតាមរយៈការចេញទៅហានិមូនសម្រាប់ដល់ទៅ6ប្រទេស ត្រឹមតែជាង២សប្តាហ៍នេះគេជឿជាក់ថាសកុនកញ្ញានិងបានកូនង៉ែត៣ប្រឡែងក្នុងពេលឆាប់ៗនេះជាក់ជាមិនខានឡើយបាននេះគឺជារឿងមួយដែលគួរឲ្យកើតសរសើរចំពោះកម្ពុជាតារាចម្រៀងស្រីប្រចាំបាទផលិតកម្មរស្មីហង្សានិងបានខ្លាចទៅជាបងអូនខ្លៃបាទថាកែផលិតកម្មតាមម្ដងគឺលោកអឹងចាញ់ងួនដែលជាបងប្រុសលោកអឹងសុកលីត្រូវជាប្តីរបស់តារាចម្រៀងអបសកុនកញ្ញាក្នុងពេលថ្មីថ្មីនេះផងដែរ ហើយដំណើរក្រេបច័ន្ទតខ្មុំរបស់អ្នកទាំងពីរគឺជាដាប្រទេសទី6ហើយដោយសារតែជាជោគជិ tt នឹងទេសភាពក៏ដូចជាបាតុភេបនៅឯក្រៅប្រទេសផងដែរទើបមិនទាន់វើត្រឡប់មកកាន់ប្រទេសកម្ពុជាវិញនៅឡើយទេដោយមានការងារជាច្រើនកំពុងតែទន្ទឹងរង់ចាំកញ្ញាមកធ្វើផងដែរបាទជុំក៏សូមបញ្ចប់ព័ត៌មានមួយនេះតែត្រឹមនេះហើយបងប្អូនមកតាមដានព័ត៌មានមួយទៀតដែលតាក់តងទៅនឹងបាទមាសសុខសោភាសបាយបានចាញ់អោបសុគន្ធកញ្ញា បាទចងយើងមតាមដានទាំងអស់គ្នាស្រពេលដែលអោបសកុនកញ្ញាកំពុងតែសបាយមួយអស់ដៃជាមួយស្វាមីលោកអិនសុកលីក្នុងដំណើរក្រេបច័ន្ទតែខ្មុំកានដល់ទៅ7ប្រទេសគឺបារាំងប៊ែលស៊ិកហូឡង់អូទ្រីអូស្ត្រាលីនិងអាឡឺម៉ង់ហើយនឹងចុងក្រោយទៅដល់អ៊ីតាលីហើយនៅតែមិនទាន់ចង់វិលមកស្រុកវិញនោះគេឃើញថាតារាចម្រៀងមានសក្កិសិទ្ធិនិងស្វាមីអិតរ៉ាដា ក៏ដើរលេងកំសាន្តមិនចាញ់សុគន្ធកញ្ញានឹងបដិឡើយបាទទោះជាដំណើរបស់ពួកគេមិនមែនទាំងស្រុងក្តីប៉ុន្តែសុភានិងលោករ៉ាដាបានណោមគ្នាតាមលំហែមក៏ដូចជាលំហាកាយនៅលើទឹកដីកាណាដានិងអាមេរិកច្រើនរដ្ឋនៅពេលដែរដារាថោនសម្រាប់ពីការជិងសម្ដែងទោះជាមានអនុសាសវរិជាមួយគ្នារាប់មិនអស់រយៈពេល11ឆ្នាំក្តីតែសុភានៅតែមិនអាចធ្វើបានដោយអោបសុគន្ធកញ្ញាឡើយ ព្រោះថាមុនឡើងយន្តហោះចេញតែច្រៀងសំដាយនៅក្រៅស្រុកនេះនាងបានប្រាប់អ្នកព័ត៌មានថាมันចង់រៀបការជាចំហហើយការថ្លែងរបស់មេសកសភាបែបនេះបញ្ជាក់ថាតារាខោនរូបនេះនៅតែមិនតន់ច្បាស់លាស់រឿងចំណងស្នេហាជាមួយលោកគ្រូពេទឥតរដានៅឡើយទេហើយនាងត្រូវការស្វែងយល់ចិត្តខ្លាំងគ្នាជាមួយលោកគ្រូពេទបន្តទៀត មានសក្កសមភាតារាចម្រៀងលំដាំ Grade A ដែលនៅរដូវក្តៅអាចរកចំណូលនៅក្នុងស្រុកក្នុងមួយខែមិនក្រោម60000ដុល្លារប្រូច្រៀងមួយកម្មវិធីស៊ីថ្លៃចាប់ពី3000ដុល្លារហើយនាងថាក្នុងមួយខែចਿੰញច្រៀងយ៉ាងហោចណាក៏20កម្មវិធីដែរតើជាយ៉ាងណាមានសក្កសមភាក៏មិនបន្លែងទីផ្សារនៅក្រៅប្រទេសដែរដែលនាងចេញត្រៀងកាបលុយនៅឯក្រៅស្រុក រយៈពេល3ខែเติบដឹកដៃស្វាមីមកវិញនៅចុងខែកកណារខាងមុខនេះបាទទំទឹមនិងភាពសบายរីករាយរបស់គូស្នេហ៍ក៏ដូចជាគូភរិយាអោបសគុនកញ្ញាបាទមានសក្កិសិទ្ធិអីនោះវិញក៏មិនน้อยប៉ុន្មានដែរក៏បានដឹកដៃបាទស្វាមីគឺលោកគ្រូពេទ្យរ៉ាដា ទៅតាមកំសាន្តនិងលំហែកាយបន្តពីសម្រាប់ពីការជ្រៀងនៅអាកាណាដាក៏ដូចជាសហរដ្ឋអាមេរិកផងដែរបាទជឹងក៏សូមមកចាប់ពរមេនមួយនេះតែត្រឹមនេះឲ្យបងប្អូនអារាមពុកម៉ែបងប្អូនមកតាមដានពរមេនមួយទៀតបាទតាក់តងទៅនឹងបាទ V Dinat ពីបាក់រកសងសាបាទជឹងយើងមកតាមដានអ្នកអគ្នាកូនក្រមុំលោក Holavi កញ្ញា V Dinat នៅតែមិនទាន់មានដំណឹងស្នេហ៍ថ្មីដដែលបាទទោះជានិយាយថា ស្រាវខ្លួនក្រោយនីរតនារៀបការប្រពន្ធកាលពីថ្ងៃទី18ខែមករាជាមួយអ្នកនាងហេងសវណ្ណភកខេណានោះច្បាស់ជាលែងមានគេយល់ច្រឡំអំពីតំណែងតំណងនាងជាមួយនីរតនាតតទៅទៀតក្ដីប៉ុន្តែពេលនេះម្ចាស់បាត់ទ្រាំទ្រាំទៅធ្វើមិនអាចយើងស្រឡាញ់គេរូបនេះនៅតែគ្មានគូស្នេហ៍បណ្ដាដោយមិត្តរួមអាជីពឡើយកាលពីពេលថ្មីថ្មីនេះវីឌីណាតបានទៅចូលរួមមង្គលការអបសុខុនកញ្ញានឹងពិធីភ្ជាប់ពាក្យ រំ asso វិសាជាដើមហើយនៅពេលដែលត្រូវបានមិភាក់សួរថាតើពេលណាឌីណៃកាត់គូរឿងរៀបការដូចគេនោះកូនក្រមុំលោកហូឡាវីក្រវិកបានហើយថានាងគ្មានសងសាទេក្នុងប័តសម្ភារជាមួយសាបរមៀនបានឲ្យដឹងថាឆ្នាំនេះនាងមានអាយុទៅតែ24ឆ្នាំហេតុនេះហើយរឿងរៀបការនៅឆ្ងាយណាស់ព្រោះពេលនេះនាងកាត់ទៅលើការពង្រឹងនិងពង្រីកអាជីពសិល្បៈ នឹងប្រឹងរកលុយច្រើនជាងគិតលើរឿងស្នេហា V Dinette ជាតារាចម្រៀងដែលមានទឹកដមសម្លេងខ្លាំងមិនចាញ់អោបសុគន្ធកញ្ញាឡើយពិសេសអាចច្រៀងបတ်ចម្រៀងជាភាសាអង់គ្លេសបានយ៉ាងល្អថែមទៀតផងមានការលើកឡើងថានៅពេលដែលអោបសុគន្ធកញ្ញារៀបការរួច V Dinette រំភើបឡើងកោតជាងនេះថានទៀតជាមិនខានប្រសិនបើហងមាសចង់លើកស្ទួយនាងប៉ុន្តែ Dinette ធ្លាប់និយាយថាគ្មានចេតនា តែប្រចែងជាមួយអាប់សកុនកញ្ញាទេព្រះនាងតុបអាប់សកុនកញ្ញាជារាមច្បងម្នាក់និងជាអាយដលតាំងពីមុននាងចូលមកហងនេះម្ល៉េះបាននេះគឺជារឿងរ៉ាវមួយចំនួនដែលតកតងអំពីបាកញ្ញាវីឌីណេតក្រោយពេលដែលនាងលបិថាមានទំនាក់ទំនងស្នេហ៍ជាមួយនឹងនីរតនាហើយនៅពេលដែលនីរតនាបានរៀបការរួចនាងសង្ឃឹមថាពាក្យមួយចំនួននោះនឹងរលីបានទៅវិញដែរហើយសង្ឃឹមថានាងនឹងរកបានគូស្នេហ៍ម្នាក់ បាទជាបរិយោលល្អចេះមើលថាយល់ចិត្តយល់ធ្លាំក្នុងពេលឆាប់ឆាប់កាលមកនេះបាទចឹងក៏សូមមកចាប់ព័ត៌មានមួយនេះតែត្រឹមនេះហើយបងប្អូនអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានព័ត៌មានមួយទៀតបាទតាក់តងទៅនឹងបាទភ្នាក់អលតារាចម្រៀងស្រីក្របពេជ្ររបស់ហងមីអបសុគន្ធកញ្ញាបានខ្លាយទៅជាអាចកៈរិជតុថ្មីរបស់ចចិច្ចបាទចឹងយើងមកតាមដានទាំងអស់គ្នាតារាចម្រៀងស្រីដាជាក្របពេជ្ររបស់ផលិតកម្មហងមីគឺកញ្ញាអបសុគន្ធកញ្ញា បានខ្លាចទៅជាអកអរិយចតុថ្មីរបស់ក្រុមហ៊ុន Huawei នេះបើយោងតាមការសម្រាក់ប្រកាសរបស់ក្រុមហ៊ុនទូរគមនាគមន៍មួយនេះកាលពីថ្ងៃទី30ខែមីនាឆ្នាំ2019កន្លងទៅនេះបើតាមសេចក្តីប្រកាសរបស់ក្រុមហ៊ុនបានឲ្យដឹងថាកញ្ញាអោបសុគន្ធកញ្ញាបានខ្លាចទៅជាអាចអកអរិយចតុថ្មីរបស់ក្រុមហ៊ុន Huawei ចាប់តាមពី Huawei P30 Pro នេះតទៅ សូមជម្រាបផងដែរថាពីមុនកញ្ញាអបសង្គលកញ្ញាគឺជាអតីតៈអាយកៈរិទ្ធទូតរបស់ក្រុមហ៊ុនទូរគមនាគមន៍ដ៏ល្បីគឺ Samsung ដែរពីមុនកញ្ញាមានសកម្មភាពគឺជាអាយកៈរិទ្ធទូតរបស់ក្រុមហ៊ុន Huawei បាននេះគឺជាដំណឹងល្អមួយសម្រាប់បងហងមាសដែលអបសង្គលកញ្ញាត្រូវជាគ្របពេជ្រក៏ដូចជាប្អូនថ្លៃលោកត្រូវការហងមាសតบางខ្លះទៅជាអាយកៈរិទ្ធទូតថ្មីរបស់ក្រុមហ៊ុន Huawei ផងដែរ បាទចឹងក៏សូមបញ្ចប់កម្មវិធីមួយនេះតែត្រឹមនេះហើយកុំភ្លេចជួយ like share subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានកម្មវិធីថ្មីៗប្រចាំថ្ងៃជួបគ្នាជាមួយខ្ញុំបានវីដេអូក្រោយអរគុណសូមជម្រាបលា